បាទច្បាស់សូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបានលើកយកនៅតបតមួយដែលមានចំណងជើងថា3យ៉ាងដាច់ខាតត្រូវធ្វើតាមក្រោយសង់ផ្ទះរួចដើម្បីឲ្យគ្រួសារនៅមានសេចក្តីសុខមានហុងស៊ុយរកស៊ីមានបានបាទបាទនៅក្នុងសង្គមខ្មែរយើងការរស់នៅតែងតែផ្សារភ្ជាប់ជាមួយនឹងជំនឿបាទសូម្បីតែក្រោយពេលសង់ផ្ទះរួចបាទក៏ដូនតាខ្មែរយើងមានជំនឿដែរបាទបាទមិនមែនសង់ភ្លាមបាទចូលនៅភ្លាមនោះទេបាទក្រោយសង់ផ្ទះរួចតាមជំនឿដូនតាខ្មែរតាំងពីបុរាណមកបាទត្រូវធ្វើរឿងមួយចំនួនដើម្បីឲ្យគ្រួសាររស់នៅមានសេចក្តីសុខចាក់ផុតពីគ្រោះចង្រៃផ្សេងផ្សេងបាទខាងក្រោមនេះគឺជាការលើកឡើងរបស់លោកតាអាចារ្យគុណគូថ្ងៃខែអែមណេបាទដែលរស់នៅក្នុងភូមិពងរឃុំតាំងក្រូចស្រុកសម្រងតងខេត្តកំពង់ស្ពឺបាទជុំវិញជំនឿក្រោយពេលសង់ផ្ទះបាទរួចតាមជំនឿដូនតាខ្មែរទី1គឺបញ្ចុះបាទមាសឬក៏ចាលើក្បាលសសរផ្ទះបាទបាទលោកតាអាចារ្យអែមណេបាទដែលពូកែគុណគូរកថ្ងៃខែនេះប្រាប់ទៀតថាក្រោយពេលដែលសង់ផ្ទះបាទរួចតាមជំនឿតាំងពីបរមបរានមកដូនតាខ្មែរយើងតែងតែយកមាសឬក៏កថាបាទទៅបញ្ចុះនៅលើក្បាលសសរបាទក្បាលសសរផ្ទះឬក៏ក្រោមធ្នឹមបាទលោកតាប្រាប់ថាមូលហេតុបានជាដូនតាខ្មែរយើងធ្វើបែបនេះបាទព្រោះមានជំនឿថានឹងធ្វើឲ្យគ្រួសាររកស៊ីមានបានកានមាសកានប្រាក់បាទរស់នៅត្រជាក់ត្រជុំប៉ុន្តែមាសឬក៏កថានោះបាទមិនមែនចេះតែបញ្ចុះនោះទេបាទមុននឹងបញ្ចុះគឺត្រូវឲ្យគ្រូសូត្របាទបាលីមន្តអាគមបាទគាថាសិនទៅពូកែស័ក្តិសិទ្ធិមកបន្តមកចាំយកទៅបញ្ចុះទី2គឺបញ្ចុះក្រណាត់យន់ពណ៌ក្រហមក្នុងផ្ទះបាទជាទំនៀមទម្លាប់តាំងពីបុរាណមកបាទដូនតាខ្មែរយើងតែងតែយកក្រណាត់យន់ក្រហមទៅបញ្ចុះលើគ្នាផ្ទះបាទលោកតាអាចារ្យអែមណេបានប្រាប់ថាការបញ្ចុះក្រណាត់យន់នេះដើម្បីការពារកូនចៅក្នុងគ្រួសារមិនឲ្យមានអ្វីមកបៀតបៀនបានបាទព្រោះយន់ដែលមានបាលីបាទពូកែស័ក្តិសិទ្ធិនេះនឹងជួយការពារសត្រូវខ្មោចព្រាយបិសាចឬក៏បាទមិនឲ្យចូលបាទមិនឲ្យព្រាយបិសាចឬក៏ខ្មោចអីចូលបានទេបាទដូច្នេះបានជាដូនតាខ្មែរយើងតែងតែយកក្រណាត់យន់នេះមកបញ្ចុះទៅរស់នៅមានសេចក្តីសុខចាក់ផុតពីគ្រោះចង្រៃផ្សេងផ្សេងបានបាទទី3បោះបន្ទាយជុំវិញផ្ទះ8ទិសបាទបាទដើម្បីការពារកូនចៅនិងគ្រួសារកុំឲ្យមានបាទអ្វីបៀតបៀនទាំងសត្រូវឆ្ងាយចិត្តចោលលួចចោលប្លន់អាបធ្មប់ខ្មោចព្រីបិសាចមកយាយីដូនតាខ្មែរយើងតែងតែបោះបន្ទាយជុំវិញផ្ទះបាទទាំង8ទិសបាទតាមការប្រាប់របស់តាអាចារ្យអែមណេបាទដូនតាខ្មែរយើងតែងតែយកដុំថ្មទំហំប៉ុនកដៃនឹងចំនួន8ដុំបាទយកទៅឲ្យគ្រូសូត្របាលីមុនគេថាបន្ទាប់មកគេយកដុំថ្មដែលផ្លុំស្ដោះបាលីហើយនោះបាទយកទៅកប់ក្នុងដីទាំង8ទិសតាមបាទរបងផ្ទះបាទតាមការប្រាប់របស់គ្រូនោះបាទដូនតាខ្មែរយើងពីបុរាណជឿថាធ្វើបែបនេះគឺគ្រួសាររស់នៅមានតែសេចក្តីសុខនិងត្រជាក់ត្រជុំបាទគ្មានបញ្ហាអ្វីនោះឡើយបាទបាទធម្មតាទំនៀមទម្លាប់បាទខ្មែរយើងតាំងពីបុរាណមកគឺផ្ទះពេលដែលយើងសង់សង់រួចបាទគឺត្រូវមានកម្មវិធីបាទមានពិធីផ្សេងផ្សេងគ្នាបាទតាមទំនៀមទម្លាប់ស្រុកទេបាទ
បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅបាទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា